ឥណ្ឌូនេស៊ីត្រៀមធ្វើតេស្តតាក់ស៊ីហោះអាចដឹកមនុស្សម្ដងបានប្រាំនាក់នាពេលដ៏ខ្លីខាងមុខនេះប្រទេសឥណ្ឌូនេស៊ីនឹងចាប់ផ្ដើមប្រើប្រាស់សាកល្បងធ្វើតេស្តសមត្ថភាពប្រភេទដ្រូនខ្នាតធំដែលប្រើប្រាស់ជាយានយន្តដឹកអ្នកដំណើរប្រៀបដូចជាតាក់ស៊ីហោះ តាក់ស៊ីហោះនេះសម្រាប់ប្រើប្រាស់នៅទីក្រុងណូសាន់ថារ៉ាដែលជារដ្ឋធានីថ្មីរបស់ប្រទេសឥណ្ឌូនេស៊ីហើយដែលកំពុងស្ថិតនៅក្នុងការសាងសង់រដ្ឋធានីនេះស្ថិតនៅលើកោះបូនីអូខាងលើនេះជាការអះអាងរបស់អគ្គនាយកអាជ្ញាធរទីក្រុងណូសាន់ថារ៉ា ឥឡូវនេះគ្រឿងផ្សំសម្រាប់ដំឡើងតាក់ស៊ីហោះត្រូវគេដឹកទៅដល់កោះកាលីម៉ាន់តាន់ជាបណ្ដាហើយធុងអាគុយរបស់តាក់ស៊ីហោះនេះបានដឹកទៅដល់ទីក្រុងហ្សាកាតារួចហើយហើយត្រៀមដឹកបន្តទៅទីក្រុងហ្សាម៉ារីនដាដែលស្ថិតនៅខេត្តកាលីម៉ាន់តាន់ខាងកើតបន្ទាប់ពីផ្គុំបញ្ចូលគ្នាបានជាឡានតាក់ស៊ីហោះរួចហើយគេនឹងបើកបរសាកល្បងរយៈពេល1ខែនៅអាកាសយានដ្ឋាន Marinda តាក់ស៊ីហោះនេះអាចដឹកមនុស្សមួយជើងបានប្រាំនាក់នេះបើយោងតាមការលើកឡើងរបស់លោកអាលីបេរ៉ាវីជាអនុរដ្ឋលេខាធិការអាជ្ញាធរជាតិទទួលបន្ទុកខាងឌីជីថលនិងថាមពលស្អាតតាក់ស៊ីហោះនេះអាចចេញរូបរាងពិតប្រាកដដោយសារមានកិច្ចសហការរវាងវិទ្យាស្ថានស្រាវជ្រាវវិស័យអាកាសចរកូរ៉េខាងត្បូងនិងក្រុមហ៊ុន Hyundai អាជ្ញាធរនៅរដ្ឋធានីនូសាន់ថារានិងក្រុមហ៊ុន Hyundai បានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាដើម្បីធ្វើឲ្យប្រព័ន្ធបរិស្ថាននៅប្រទេសឥណ្ឌូនេស៊ីមានលក្ខណៈល្អប្រសើរនៅក្នុងលោកនេះមនុស្សមិនច្រើនទេដែលធ្លាប់បានឃើញតាក់ស៊ីហោះសារព័ត៌មានក្នុងស្រុកផ្សាយថាតាក់ស៊ីហោះដែលធ្លាប់តែមាននៅក្នុងក្តីស្រមៃរបស់មនុស្សនៅទីបំផុតបានក្លាយជាការពិតហើយសព្វថ្ងៃនេះមានប្រទេសតិចតួចជាទីបំផុត ដែលមានតាក់ស៊ីហោះក្នុងនោះមានប្រទេសអារ៉ាប់រួមស្លូវ៉ាគីនិងជប៉ុនប្រទេសទាំងនេះស្ថិតនៅក្នុងដំណាក់កាលប្រើប្រាស់សាកល្បងធ្វើតេស្តសមត្ថភាពរបស់តាក់ស៊ីហោះមានន័យថាមិនទាន់យកជាការបាននិងមិនទាន់ដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅឡើយទេការដែលឥណ្ឌូនេស៊ីរើទីតាំងរដ្ឋធានីពីហ្សាកាតាទៅណូសាន់ថារ៉ាមូលហេតុធំដោយសារបញ្ហាបរិស្ថានឧទាហរណ៍ដូចជាបញ្ហាកកស្ទះចរាចរណ៍បញ្ហា ខ្យល់ពុលបញ្ហាទីក្រុងស្ថិតក្រោមនីវ៉ូទឹកសមុទ្រលក្ខណៈហេតុនេះអាជ្ញាធរខិតខំធ្វើឲ្យនូសាន់ថារាក្លាយជាទីក្រុងដែលគិតគូរអំពីបញ្ហាបរិស្ថានជារឿងសំខាន់ដូច្នេះគេរំពឹងថាតាក់ស៊ីហោះដែលជាប្រភេទយានជំនិះជួយសម្អាតបរិស្ថាននិងចាប់ផ្ដើមប្រើប្រាស់ជាផ្លូវការយ៉ាងប្រុងប្រៀតនៅទីក្រុងនូសាន់ថារាត្រឹមឆ្នាំ2023 វ៉ាហ្វារយចិត្តសិបប្រាំបីវេទិកាកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាងប្រាំរយជម្រាបផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបានម្ភៃមួយម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃតរ600រយ80ដុល្លារបើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់សូមចុចប្រាំភាគរយទទួលបានពិន្ទុក្នុងរង្វាន់ជាច្រើនសិទ្ធិផងអ្វីទាំងនេះបើជូនវ៉ាហ្វារយចិត្តសិបប្រាំ